ថាប្រដេញកកបរពនភាយិងជុងអ៊ូកេជីរវាល់កបកតអដុកុំបាសោកសានគលរវត្តកតងកា AAP ដែលគីប្រុគីបខូចថាមីសរាមកាអមអដមីប៉ាទី AAP កាឡាប្រឆាំងបញ្ញាខុនហាបារអកិសពូទលីគីសិតថាកាអាសម្បលីអេលិកសិនកបានសឡងហាមីសរាមបាត់បាកាឡាវត្តអកិកតងគីបខូចបាត់គីបឈីដាបានបញ្ញាខុនកានេកាឡងកាត់គុំអ៊ូហេនងយឡាមកបាទីកាអេលិកសិនហាពកកយិមដរបាតកបដនសពងត់គីតខតហាពកមីសរាមឡាប៉ិនក្រែកមិនប៉ិនឡងហាគីនេគីបណៃគីមិនថាវ៉ាន់បាត់អ៊ូរ៉ាជេសឆាម៉ាឧបដេអ៊ុនងយឡាមកា AAP ឧបដេខ្មីហាកានេកថាញ់ចេតេឡាមីនីហាកាជីងឡាងបាត់គីឡាត់បាត់ថៃខបរហាកាទេកានងបាអ៊ូឡអងងីខតងបាយាគីបាគុំគីនេគីប្រេវបានបញ្ញាខុនណាកាប៉ាទីហាបារអូគីសពូទលីគីអាសាំរីស៊ីនកាអេលិកសិនគមីសិនកាឡៃធូយ៉ាកានេកាប៉ាទីបាឡាំខ្មាត់ដៅអារវិនគេជីរវ៉ាល់បាត់កបាឡាយ៉ាយហាកាលិនទីកបាឡាចាន់កតឈីពូស្នាំគុំកាណាសណាល់ប៉ាទីហាកបាស្ដាងចងឧនេអ៊ុបណៃមិនតាកា AAP ក្លាសិនឆារេកាដេលីបាត់កាប៉ាន់ចាប់បាត់ឡាដាកាប៉ាទីកាន់ឆាជីនឧសារម៉ាអ៊ូឡអងបកាសេងកាន់ផ្លេកជីមូតហាកាជីងសំឆារកបាខូចបាត់កបាឡាច់ណាកបំសាអ៊ូមន្ត្រីរងបាក់ជងីអ៊ូអារវិនគេជីរវ៉ាល់អ៊ូឡាប៉ិនអ៊ីបាកាជីងកាឡាកាដេកបាឡាក់មិនអ៊ូរឡងកាអេកបាឡាជាហាដេលីបរះប៉ាន់ចាប់កាឡារុបាន់ជាហាមីសរាមគុំជូអុកជូជូឧសារម៉ាnalor kata ulo ongru baka parti kan yele berwan ra ya kajing kala ha kaliang ka pule puti ka koi ka khya bat kilanti surok ban thaw ya kilat yo kam bat ban pelai neki kam bapsa